ងជាសុភីបូរពិនចេញថ្នាក់ថ្នមើលថែមិនឲ្យមីស្មួនត្រូវរងទុកព្រួបងលះអារម្មណ៍ខ្លួនឯងព្រោះមិនតន់ខ្លាចង់តែប្រាប់កល្យាណថាពេលនេះបងលងស្នេហ៍លើអូនហើយអូនដូចទេពធីតាបើពីជីវាបងដូចជាគ្មានវាសនាឡើយតើឲ្យត្រូវគិតបែបណា